តឥឡូវនេះយើងមើលពីរបៀបដកចំនួនចម្រោះអញ្ចឹងទី1នេះគឺលោកគ្រូដកចំនួនចម្រោះដែលមានប្រភេទមានភាគបែងដូចគ្នាអញ្ចឹងកាលណាប្រភេទមានភាគបែងដូចគ្នាបែបនេះគឺយើងយកចំនួនគត់ដកចំនួនគត់អញ្ចឹង4ដក2សល់2បន្ទាប់មកយើងដកភាគយកមួយទៀត3ដក1ដែលសល់2ភាគបែងយើងនេះទុកនៅដដែលបាទហ្នឹងសម្រាប់ចំនួនចម្រោះដែលមានភាគបែងដូចគ្នាទី2មើលភាគបែងអត់ដូចគ្នាអញ្ចឹងបើកាលណាភាគបែងដូចគ្នាចេះយើងមើលតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យភាគបែងវាស្មើគ្នាអញ្ចឹងភាគបែងទី1នេះ10ភាគបែងទី2នេះ5អញ្ចឹងលោកគ្រូយកភាគបែងរួម10អញ្ចឹងលោកគ្រូសរសេរ7នេះទុកនៅដដែល7 12លើ10នេះទុកនៅដដែលសិនហើយយើងគិតភាគបែងទី2គឺលេខ5អញ្ចឹងដក3 2 5យើងគុណនឹង2មកបាន10ដូចគ្នាអញ្ចឹងកាលណាខាងភាគបែងគុណ2ភាគយកគុណ2ដែរបាទហើយយើងដកត្មងមកអញ្ចឹងកាលណាលើនេះគុណទៅបាន4ណាអញ្ចឹងអានេះគុណទៅបាន10លើភាគបែងដូចគ្នាអញ្ចឹងលោកគ្រូដកត្មងទៅ7គុណនឹង7ដក3សល់4ណាហើយ12ដកនេះ2ដង4អញ្ចឹង12ដក4សល់8ភាគបែង10ទុកនៅដដែលបាទ1ចុងក្រោយមកចុងក្រោយនេះយើងអត់បាចុងក្រោយនេះគឺភាគបែងដូចគ្នាដែរបាទ10 1លើ8ដកឲ្យ5 3លើ4បាទអញ្ចឹងយើងចាប់ដើមតម្រូវភាគបែងសិនមុននឹងដកអញ្ចឹង8ភាគបែងទី2នេះ4អញ្ចឹងលោកគ្រូយក4គុណ2ឲ្យបាន8ដូចអានេះអញ្ចឹង10 1លើ8នេះយើងទុកនៅតែហើយដក5 1លើ4គុណនឹង2ឥឡូវគុណនឹង2បាទតមកយើងគុណវាបញ្ចូលសិនមក10ទុកនៅតែ1លើ8ដក5 1 sorry អានេះ3តាបាទ3 2ដង6លើ8តោះឥឡូវភាគបែងវាស្មើគ្នាហើយគូសេរីកាមេរ៉ាចុះខមបន្តិចតោះនឹងភាគបែងដូចគ្នាហើយគូដាក់សញ្ញាស្មើវិញណាទៅភាគបែងដូចគ្នាចឹងយើងដក10ដក5សល់5ប៉ុន្តែយើងមើលភាគយកនេះយើងមានតែ1អានេះ6ចឹងខាងនេះ1ដក6យើងដកការទេអញ្ចឹងកន្លែងនេះយើងធ្វើចេះនៅគូខ្ចី10នេះខ្ចី1 10នេះនៅគូខ្ចី1អញ្ចឹងវានៅសល់9អញ្ចឹងកាលណានៅគូ10ខ្ចី1អញ្ចឹង1នេះមកបូកនឹងបាទមកបូកនឹងលេខ1មកបូកនឹងភាគបែងបាទលេខ1ហ្នឹងអាភាគយកមកបូកភាគបែងវាបាន1បូក8 9ហើយ8ទុកនៅដដែលមកហើយដកអានេះយើងទុកនៅដដែលមក5 6លើ8បាទអញ្ចឹងលេខ11លើ8ហើយនឹង9លើ8ហ្នឹងគឺដូចគ្នាទេពេលយើងគុណវាទៅជាប្រភេទហ្នឹងគឺឃើញដូចគ្នាទេតោះឥឡូវយើងអាចដកបានហើយ9ដក5នៅសល់4ភាគយកដកភាគយកមក9ដក6នៅសល់3
8ទុកនៅដដែលបាទចប់តែប៉ុណ្្នឹងឯងអញ្ចឹងវីដេអូនេះសង្ឃឹមថាវានឹងមានប្រយោជន៍សម្រាប់បងប្អូនអាចយកទៅអនុវត្តលំហាត់ផ្សេងទៀតបានអញ្ចឹងជូនពរសំណាងល្អក្នុងការសិក្សា